បាទជំរាបសួរដល់ពុកម៉ែបងប្អូនបងប្អូននិងប្រិយមិត្តពុកម៉ែបងប្អូនណាទាំងអស់ដែលឃើញអាដើមដើមនេះបងប្អូននេះប្រភេទដើមនេះតែខ្ញុំអត់តន់ហ៊ានប្រាប់ឈ្មោះទេឲ្យបងប្អូនទូទាយថាដើមនេះគឺជាដើមអ្វីអានេះវាបើខ្ញុំមិនថាមកដេញណាបើខ្ញុំឃើញណានេះគឺទឹមដាំទឹមដាំឲ្យថ្មីថ្មីមិញមិញទេបងប្អូនក្រោយផ្ទះ បើខ្ញុំឃើញខ្ញុំថាមកដេញទេតែឲ្យបងប្អូនទូទាយហើយខមមិនខាងក្រោមវីដេអូថាដើមនេះជាប្រភេទដើមអ្វីនេះដាំនៅក្រោយផ្ទះដាំនៅក្រោយផ្ទះឯងប្រហែលដើមដូចច្រើនដើមដែរនេះអាហ្នឹងគេអាហ្នឹងដែលគេយកមើមវាយកផ្កាវាធ្វើនេះយកចាគេថាកវាញធ្វើលក់ឆ្ងាញ់ណាបងប្អូនស្គាល់កវាញនេះដើមកវាញគេធ្វើលក់ឆ្ងាញ់យកអីដើមមកយកមើមវាហ្នឹងហើយឬក៏យកផ្កាវាយកផ្កាវាទៅហ៎អូបើអញ្ចឹងណាក់ដាំនេះអត់ដឹងថាគេយកអីហូលខ្ញុំអត់គាត់ដែរបើខ្ញុំដើរព្រៃភ្នំខ្ញុំហៅឃើញដើមហ្នឹងខ្ញុំអត់ដឹងថាដើមអីខ្ញុំហៅថាដើមខ្ទឺតប៉ុន្តែយកមើមវាជ្រលក់ហុកឆ្ងាញ់មើមវាយកលក់ប្រហុកតើដើររជរនៅឯភ្នំព្រះអាទិត្យនៅខេត្តពោធិ៍សាត់តែឥឡូវមកដល់បៃលិននេះហើយដាំនេះដើមកវាញបងប្អូនដើមកវាញកវាញព្រៃភ្នំតែឥឡូវគេយកមកដាំនៅក្រោយផ្ទះហើយបងប្អូនណាស្គាល់ដែលគេគេគេហូបផ្កាវាឬក៏ហូបមើមអីក៏ខមមិនខាងក្រោមវីដេអូមកហើយខ្ញុំក៏អត់ដឹងថាដើមកវាញអញ្ចឹងដែរខ្ញុំហៅដើមខ្ទឺតនៅតាមព្រៃភ្នំសម្បូរស្រាំងដូចនំមកគុំមកគុំដូចមកដេញយើងអញ្ចឹងគុំធំធំហ៎តែខ្ញុំជីកយកមើមវាទេជីកយកមើមវាយកមកឆ្ងោធ្វើលក់ជួនកាលអត់ឆ្ងោផងអត់មានឆ្ងោមានអីទេជ្រលក់ហាន់ដូចមកដេញដូចខ្ញីអញ្ចឹងហាន់ជ្រលក់ប្រហុកមានអីហូបកើតដែរបងប្អូនហើយអើដើមនោះដើមគេដើមបឺដែលមានផ្លែដើមបឺដើមបឺគេថាបឺក៏ឆ្ងាញ់ហើយខ្ញុំអត់ដែលបានសាកមើលអាផ្លែបឺគេថាជ្រលក់អឺទឹកដោះគោអេឃើញប្រពន្ធខ្ញុំគេទិញមួយផ្លែពីរផ្លែគេជ្រលក់ទឹកដោះគោគេអង្គុយខំគ្រូគ្រូទៅឲ្យខ្ញុំតែអត់មានចាប់អារម្មណ៍ថាដើរអាផ្លែបឺនោះឆ្ងាញ់ឡើយយើងទៅមើលឲ្យគៀកដើមបឺនោះវាស្លឹកដើមបឺនេះបើបើបើខ្ញុំធ្លាប់ដើរតាមព្រៃភ្នំខ្ញុំឃើញរបៀបស្លឹកអញ្ចឹងខ្ញុំហៅថាដើមពពូបាយហៅថាដើមពូបាយនេះស្លឹកស្តៀងដើមពពូបាយហ្នឹងហ្នឹងបើខ្ញុំដើរតាមព្រៃភ្នំខ្ញុំជួបខ្ញុំមិនថាដើមបឺទេខ្ញុំថាដើមពពូបាយព្រោះអីដើមពូបាយស្លឹកវាអញ្ចឹងហើយច្បកវាហ្នឹងគេយកទៅធ្វើធូបបងប្អូនដើមពពូបាយតែនេះមិនមែនពពូបាយណាបញ្ជាក់បងប្អូនហើយអានេះដើមបឺដើមបឺហ្នឹងផ្លែវាដូចផ្លែវាវែងវែងដូចផ្លែត្រប់ដែរហើយអំពៅនេះកាប់ចោលហើយចម្លែកអាដើមកវាញទៅខ្ញុំទៅទៅទៅជួបខ្ញុំសួរម្ចាស់គាត់ថាដើមកវាញតែបើខ្ញុំខ្ញុំថាដើមម្ដេងឬបើតាមព្រៃភ្នំថាដើមខ្ទឺតហើយឥឡូវរើអំពៅនេះមកកវលនេះអឺដឹងថារកអីអត់បងប្អូននៅខេត្តបៃលិនណារៀបចំកន្លែងកាប់អំពៅមកក្របនេះចេញរៀបចំនៅបៃលិនបើជីកជីកដីទៅក្រោមរូងដីទៅក្រោមគេហៅចៅចិត្តណាបងប្អូនហ្នឹងខ្ញុំមកមកមើលផ្ទាល់នេះមកមើលផ្ទាល់ហើយខ្ញុំក៏មកសាកក្រុមហ៊ុនជាមួយគាត់ដែរហើយអំពៅនេះកាប់ចោលហើយនៅសាកគេហៅកម្មករត្បូងជីវិតកម្មករត្បូងយល់មកចៅចិត្តជីវិតចៅចិត្តអញ្ចឹងកម្មករត្បូងហ្នឹងគឺមុននឹងបានត្បូងលក់វាជីកដីជីកដីបកក្បាលដីលើនឹងចេញហើយបានដល់រ៉ែដល់ពេលដល់រ៉ែដល់ថតរ៉ែមានថ្មមានអីចឹងណាបងប្អូនចាំមើលវីដេអូក្រោយៗទៀតខ្ញុំនឹងចែករំលែកឲ្យបងប្អូនមើល តែឥឡូវនេះទៅមកឈូសឆាយប្រមូលកាកអំពៅហ្នឹងហើយចាប់ផ្ដើមវាទីហើយ វាទីជីកក្បាលដីលើចេញហើយរុករកត្បូងកដៀងត្បូងកទឹមណាក្រែងលូយើងមានវាសនាអីបានយើងមិនអាចមើលឃើញដែរទេតែបើសិនជាត្បូងចេញមកមើលឃើញប៉ុន្តែវាសនាមនុស្សមិនអាចមើលឃើញមានរឿងក្រមិនអាចមើលឃើញទេហើយរបៀបដូចចៅចិត្តខុនរីអញ្ចឹងតើការព្យាយាមការតស៊ូដូចចៅចិត្តអញ្ចឹងបានបានសម្រេចចៅចិត្តគាត់តស៊ូតស៊ូទៅណាទៅណីតើណាណីទៅមិនខ្លាចព្រៀងមិនខ្លាចកមិនផ្ទះអីទេដីបាក់អីក៏មិនខ្លាចដែរសំខាន់តស៊ូយូរយូរបានកូនតកែលួងសម្បត្តិឥឡូវឥឡូវម្ដុំណាឥឡូវមានអាជីពទៅនឹងឯងអេដល់ដល់ពួកអូយើងជីកក្បែរ យើងជីកដល់ដែលដើមដូងទៅហើយគិតចេញទៅក៏ចេញវាមិនដែលចេញ1ម៉ែត្រចេញភ្លាមឥឡូវអើចាប់ទៅហ្នឹងពងថាអាដើមនេះអាយ៉ាអញស្មានអានេះអារូបដាំម្ដេងដើមកវាញកវាញហ្នឹងគឺស៊ីផ្លែឬអូផ្កាវាអត់ដែលបាននេះអញឆ្លាក់អញនៅអាដើមហ្នឹងហៅនៅតាមព្រៃភ្នំហៅដើមស្ទូចហ្នឹងគាត់មើលដូចម្ដេងហ្នឹងមើលទៅយកជ្រលក់ហុកអូឆាកវាញឆាកវាញហ្នឹងគឺឆាមើលមួយទេចាអូអារបៀបដូចអាអាអូឆាប្រឡងហ្នឹងធ្លាប់ថាបេះអាដើមនេះដូចខ្ជាយកអីគេអាផ្កាស្អីគេទេភ្លេចបាត់អេប្រាប់អាយុមកចាប្រាប់អាយុរឿងធ្វើការបាន4នាក់អញជាប់វានេះបរៀនអញ្ចឹងទៅទៅបានជួយចាំដោះស្រាយអីចឹងប្រាប់អ៊ុអេថាម៉េចឲ្យបាន4នាក់ទៅវានេះយើងកុំឲ្យ3នាក់ពិសេសអត់មកមិនវាអត់នឹងទួធ្វើទេតែដាក់ផ្សេងអត់មានទេគឺថាបាន4នាក់ មានក្របក្របទៅធ្វើអត់ ដឹង បាក់អាវគេ3ដាក់ 3សាលមួយមិនដែលស្អី3ហើយតំណាអត់ដូចតែចាស់ចាស់បុរាណគេថាតំណើមមាន3ដីមាន4ត្រូវណាអញ្ចឹងអញ្ចឹងក៏អញ្ចឹងលៃលោកកន្លែងជីករ៉ែយកត្បូងបងប្អូនអញ្ចឹងនេះគាត់ថាបង្ហាញពីកម្មភាពទេអត់ទាន់បានជីកទេណាតោះជួបមាននៅវីដេអូក្រោយៗទៀតបើបងប្អូនចង់តាមដាន Channel យើងខ្ញុំឈ្មោះកូឡាប TV កុំច្រឡំថារំដួល TV មែនទេបងប្អូនកូឡាប TV ហើយពាក្យកូឡាប TV ចេញក្នុងកម្មវិធី Channel របស់ខ្ញុំគឺកម្មភាពនៅបៃលិនជីកត្បូងរែងត្បូងតាមស្ទឹងតាមពុះអូអីចឹងគឺមានគ្រប់បែបគ្រប់យ៉ាងតាមជួនកាលទៅមានដល់ស្លាក់ដល់តំបន់ទេសចរអីម្ដងមកយាមមកកាលចឹងដែរតែនេះមកចាប់ផ្ដើមធ្វើការបងប្អូនថ្ងៃល្ងាចម៉ោង5ឥឡូវអឺហូបខ្នោអីទីយកកម្លាំងសិនហូបខ្នោយកកម្លាំងអីហើយចាំធ្វើការតទៀតអញ្ចឹងក៏សូមជម្រាបលាពីបងប្អូនពុកម៉ែត្រឹមនេះឯងវីដេអូដូរិចអញ្ចឹងក៏សន្មតថាចប់ត្រឹមនេះហើយក៏ជួបជាមួយនឹងកូឡាប TV នៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា។